ធ្លាប់នឹកម្ដាយអពុកទេក្មែងប្រមម្នាក់នឹកម្ដាយខ្លាំងពេកស៊ូជីកងពិបត្តិដំងដល់ប៉ោយប៉ែតមានលុយជាប់ខ្លួនត្រឹមតែ2000រៀលតែបំណងបងប្អូនជីទីក៏រៀបរាប់អានប៉ុតជាគួរឲ្យកត់សរសើរណាស់ក្មួយប្រុសដែលនឹកម្ដាយខ្លាំងពេកដែលម្ដាយទៅធ្វើការរហូតដល់ក្រុងប៉ោយប៉ែតនៃខេត្តបន្ទាយមានជ័យហើយស្របពេលដែលគេរកគេរស់នៅខេត្តបាត់ដំបង ជីកងរាប់សាប់គីឡូដើម្បីទៅជួបម្ដាយបាត់ជារឿងមួយគួរឲ្យកត់សរសើរខ្លាំងណាស់នៅពេលដែលទៅដល់តាមផ្លូវគឺបងយើងទៅតាមការបញ្ជាក់ក្មួយប្រុសនេះគឺមានលុយត្រឹមតែ2000រៀលជាប់នៅក្នុងខ្លួនតែប៉ុណ្ណោះក្មួយប្រុសដែរស៊ូជីកងដើម្បីទៅជួបម្ដាយដោយសារតែនឹករលឹកចំពោះអ្នកម្ដាយជីទីស្រឡាញ់ដោយសារតែជីវភាពបានបាយកូនបាយក្រុមគ្រួសារដើម្បីទៅរកលុយដើម្បីយកមកចិញ្ចឹម ៣បាច់ថៃរដ្ឋាភិបាលនៅក្នុងបន្ទុកប៉ុន្តែជីចុងក្រោយដោយសារតែករណីនេះផងដែរធ្វើឲ្យអ្នកប្រាស្រ័យប្រណ្ដាញ់សង្គមជីច្រើនឃើញហើយគឺស្ទើរតែសម្រក់ទឹកភ្នែកនិងសង្វិយចាត់អាណត្តិចំពោះក្មួយប្រុសខាងពេកដែលមិននឹកស្មានថាក្មួយអាចតស៊ូដើម្បីទៅជួបមដាយបានតរតែសោះដោយចំណុចកម្ាយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ទោះបីជាយើងខ្ញុំកើតនៅក្នុងគ្រួសារក្រីក្រក៏ដោយចោះក៏យើងខ្ញុំនៅតែសប្បាយចិត្តចំពោះគ្រប់យ៉ាងដែលយើងខ្ញុំកំពុងមានដែលយើងតែងតែកត់ថាទោះបីជាឪពុកម្តាយក្រតែយើងមិនទោចចិត្តមិនអន់ចិត្តទេតែយើងអន់ចិត្តបំផុតនៅពេលដែលយើងធំទៅនៅតែក្រនៅពេលដែលយើងមានគ្រួសារទៅនៅតែក្រនៅតែខ្វះខាតចំណេះដឹងនេះគឺជារឿងមួយដែលគួរអន់ចិត្តនឹងឈឺចាប់បំផុត សម្រាប់កូនប្រស្រ័យគ្រប់រូបហើយយើងក៏មានករណីសោកស្ដាយចំពោះពេលដែលយើងមានឪពុកម្ដាយក្រីក្រលះហើយផ្ទុយទៅវិញយើងនឹងកាន់តែស្រឡាញ់គាត់ខ្លាំងលើដើមពីព្រោះថាទោះបីជាគាត់មានជីវភាពក្រីក្រខត់យ៉ាងណាក៏ដោយក៏ពួកគាត់មិនដែលកត់ថានឹងបោះបង់ពួកយើងចោលម្ដងណាឡើយដល់ឡែកបើយើងទៅតាមការលើកឡើងនឹងការស្រឡាញ់នេះបានធ្វើឲ្យក្មេងប្រុសម្នាក់អាយុលើតតែ14ឆ្នាំ ឈ្មោះសាន់កងដែលរៀននៅថ្នាក់ទី4នៃសាលាបឋមសិក្សាអន្លង់វលដែលដាច់ចិត្តទៅតាមរបម្ដាយដោយសារតែនឹកម្ដាយខាងពេជជីកងដែលមានចងងាយរហូតទៅដល់ជាង200គីឡូម៉ែត្រដែលជី២មុំអន្លង់វលនៃស្រុកសង្កែខេត្តបាត់ដំបងទៅដល់សង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យហើយក៏មានលុយជាប់ខ្លួនត្រឹមតែ2000រៀលតែប៉ុណ្ណោះ ដើម្បីធ្វើសហយីនេះគឺដោយសារតែទឹកចិត្តនៃការនឹករលឹកចំពោះម្ដាយខ្លាំងពេកហើយនៅពេលដែលឃើញហើយម្ដាយដែលមិនទាន់បានតេកតងមកក្រ ாய் ពេលឃើញបែបនេះភ្លៀងៗស្រាប់តែមានអ្នកលេីងមណ្ដងសង្គម Facebook ជិះច្រានអ្នកមានការអាណិតអាសូរជាខ្លាំងដល់ក្មួយប្រុសខាងលើនេះថែមទាំងចង់ជួយឲ្យក្មួយប្រុសម្នាក់នេះដើម្បីជួបម្ដាយរបស់គេថែមទៀតផង យ៉ាងណាក៏ដោយករណីនេះក្មួយប្រុសខាងលើគឺមិនទាន់បានជួបម្ដាយនៅឡើយសង្ឃឹមថាម្ដាយបងសិនជាបានឃើញនៅព័ត៌មាននេះសូមមេត្តាតែកតងទៅគណប្រុសផងដោយចំណោមព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូមមេត្តាជួយ subscribe នឹងឡាយ